ត្រីសបាក់អាំងទឹកស៊ីអ៊ីវនិយាយរំទៅមួយមុខនេះ10លើ10ម៉ែបងប្អូនអើយជាតិណាស់សាច់ត្រីសបាក់ក៏ទន់ល្មើយជាតិលំដាប់ ISO ណាហើយយើងធ្វើងាយងាយទេម៉ែបងប្អូនអាចសាកធ្វើបានហើយអាំងលឿនទៀតមានជាយូរអីទេដោយកំពុងម៉ែបងប្អូនបានឃើញណែយើងឆ្កត់ជាមួយនឹងទឹកស៊ីអ៊ីវជីនស៊ូថាអូជាតិមហាសែនជាតិមិនបាច់ជាទឹកជាលាកទឹកជាលក់អីទឹកត្រីកោះកុងអីទេថាដាក់ទៅទឹកស៊ីអ៊ីវក៏ជាតិដែរសាររសជាតិរបស់វាអេមស្រាប់ម៉ែបងប្អូនអាចសាកធ្វើបានហើយស្រាប់គ្រឿងផ្សំងាយងាយទេម៉ែបងប្អូនតែយើងមិនចាំបាច់ធ្វើទឹកជ្រលក់ធ្វើអីអញ្ចឹងគ្រឿងផ្សំវាល្មមថាយើងអាចធ្វើទៅមួយផ្លេតអីចុះម៉ែបងប្អូនហើយត្រីសាបាក់រាស់ណាថ្មីថ្មីស្រស់ស្រស់អញ្ចេះទៅដោយសារថាដាក់ទៅក៏វាជាតិសាច់របស់វាក៏ទន់ល្មើយយើងមានដេកស្លឹកក្រូចស្លឹកគ្រីមជាមួយនឹងបន្លែប្រឡកក្តបទៅសក់ការ៉ុតអីចុះម៉ែបងប្អូនហើយអ្វីដែលមិនអាចអត់បានជាងគេគឺទឹកស៊ីអ៊ីវជីនស៊ូណែឯងដោយសារថាយើងមិនបានធ្វើទឹកជ្រលក់ណាម៉ែបងប្អូនជាពិសេសគឺយើងយកអាក្រូពើក្រហមឆ្កត់ជាមួយត្រីសាបាក់អូត្រូវជាតិណាស់ម៉ែបងប្អូនអើយមិនបាច់ចំណាយពេលធ្វើទឹកត្រីឬមួយក៏យើងធ្វើទឹកជ្រលក់អីទេជាពិសេសអាក្រូក្រហមយើងយកទៅអាំងខ្យងឬមួយក៏ធ្វើម្ហូបប្រភេទបែបជ្រលក់ជ្រលក់នោះជាតិលំដាប់ ISO ឈ្ងុយឆ្ងប់រសជាតិខ្ទឹមម្ទេសទៅមិនត្រឹមតែឆ្កុចមិនត្រឹមតែអីទេយើងអាចយកទៅប្រឡាក់សាច់ក៏វាចងាញ់វាជាតិវាឈ្ងុយដែរម៉ែបងប្អូនជាពិសេសម៉ែបងប្អូនដែលចូលចិត្តរសជាតិហឺហឺណាព្រោះទឹកស៊ីអ៊ីវជីនស៊ូអាក្រូពើក្រហមវាហឺឈ្ងុយខ្ទឹមឈ្ងុយអីណែឯងអាចសាកបានហើយងាយស្រួលរោទិញទៀតតាមតូបចាប់ហួយទូចទូចនោះតាមផ្សារតាមអីពុកម៉ែបងប្អូនទៅដល់សួររោតាទឹកស៊ីអ៊ីជីនស៊ូទៅដឹងតែគេមានលក់អីហើយយើងថាកមីរៀបរៀបច្រើននេះឆ្លេតមកធ្វើថាគ្រឿងគ្រូបន្តិចទុះសម្រាប់ដេងស្លឹកក្រូចស្លឹកគ្រីគេយើងបន្ថែមបន្តិចទួយម៉ែបងប្អូនហើយច្រឡំមានស្លឹកគ្រីទេយើងដាក់តានឹងដេងស្លឹកក្រូចព្រោះប្រភេទពីរនេះវាធ្វើឲ្យត្រីកាន់តែឈ្ងុយឆ្ងប់ក៏វាលើកជាតិលើកអីណាហើយបន្ទាប់មកយើងដួសដាក់មកកណ្ដប់ទៅយើងបុកដេងហើយអីហើយក៏បើថាពុកម៉ែអង្គប្អូនចង់បន្ថែមជាមួយនឹងម្ទេសដៃនាងក៏បានដែរដោយសារប្រភេទម្ទេសដៃនាងនេះធ្វើឲ្យលើកមុខម្ហូបមកកណ្រិតទៀតណាហើយបើថាពុកម៉ែអង្គប្អូនមិនបាច់ថែមក៏បានដែរដោយសារទឹកស៊ីអ៊ីវជីនស៊ូរបស់យើងក៏វាលើកពឿហើយណាមួយក៏វាមានរសជាតិហើស្រាច់តាមចំណង់ចំណូលចិត្តទេហើយយើងគ្រឿងគ្រួយើងដាក់ទៅដូចជាស្ករដូចជាប៊ីចេងបន្ថែមជាមួយទឹកប្រេងខ្យងបានបន្តិចហើយបន្ថែមជាមួយទឹកស៊ីអ៊ីវជីនស៊ូក្រូពើក្រហមណែឯងក៏យើងច្បាច់អង្គុចអង្គុចញរុំតូឈ្ងុយឆ្ងប់ក្លិនមកអេមណាបងប្អូននេះបន្ទាប់មកក៏យើងច្បល់គ្រឿងច្បល់គ្រួដែលយើងបានដាក់មិញចូលគ្នាទៅដើម្បីថាវាបានចូលជាតិក៏យើងយកទៅប្រឡាក់ជាមួយនឹងត្រីសាបាក់សិនណាជាយើងមិនប្រឡាក់ទេអត់សូវចូលជាតិចងាញ់ទេបងប្អូនចុះហើយក៏យើងគេថាដាក់ត្រីសាបាក់ក៏យើងត្រូវពុះវាជាពីរជាពីរសិនណាបងប្អូនសិនណាជាយើងដាក់ទាំងមូលអត់សូវចូលជាតិអត់សូវចងាញ់ទេបើយើងពុះជាពីរអញ្ចេះខ្វេះអាចខ្វេះនោមវាចេញក៏យើងប្រឡាក់គ្រឿងដែលយើងបានដាក់ទឹកស៊ីអ៊ីវដាក់អីមិញថាហូជាតិណាស់បងប្អូនអើយតែមីហូបត្រីសាបាក់អាំងមកតែលើកនេះឯងលើកទី1ថាចងាញ់មែនមកកុហកទេបងប្អូនអាចសាកធ្វើបានជាពិសេសធ្វើហូបជប់ជុំគ្នាក៏បានពេលថាបងប្អូនមកលេងឬមួយក៏យើងថាបន់ទៀនអីអាចសាកមនុយនេះបានព្រោះត្រីសាបាក់ក៏វាមានជាថ្លៃប្រហែលទេជាពិសេសពុកម៉ែបងប្អូនដែលនៅចិត្តសមុទ្រអីណាបានថ្មីថ្មីអីដឹងតែជាតិថាលំដាប់ណាទេអានេះដោយសារតែខ្ញុំនូឆ្ងាយផងក៏មិនសូវជាដែលបានហូបនេះបងប្អូនអើយចង់បានត្រីសាបាក់ថ្មីថ្មីស្រស់ស្រស់ក៏មិនសូវជាមានលក់គេថាកម្រដែរណាថ្មីថ្មីស្រស់ស្រស់នេះចាបានយូរយូរហូបម្ដងចេះក៏ដាក់លើពួយយោពួយយោនេះកុំថាលើខ្ញុំសំបីតាបងខ្ញុំចែប្អូនថ្លៃអីក៏បានភ្លក់ក៏ថាយីចងាញ់ប្លេត្រីសាបាក់ក៏ដាក់ទូយើងអាំងចេះនោះជាតិណាស់ហើយពុកម៉ែបងប្អូនកុំភ្លេចសាកឲ្យសោះដូចខ្ញុំនិយាយ4 10 20 100លានដងណាបងប្អូនបើទៅយើងលាយគ្រឿងលាយគ្រូដាក់លើត្រីសាបាក់មើលទៅក៏វាចូលជាតិល្អហើយនេះយើងដាក់អាំងទៅអាំងក៏យើងដាក់ភ្លើងគេថាមកមុំបងប្អូនកុំឲ្យបុកកង្ហក់ខ្លាំងពេកសិនណាជាយើងបុកកង្ហក់ខ្លាំងពេកអានោះវាអាចតែនឹងខ្លោចណាហើយបើយើងអាំងបើថាពុកម៉ែបងប្អូនមានកដាលុយមញោមដាក់ក៏បានដើម្បីថាការពារកុំឲ្យវាក្តៅបុកកង្ហក់មកតែបណ្ដោយធ្វើឲ្យត្រីសាបាក់របស់យើងក៏វាតែនឹងខ្លោចបាតខ្លោចអីអានោះមិនសូវល្អទេហើយយើងរកអីគ្របក៏បានដែរបងប្អូនដើម្បីវាងុំក្តៅបុកទៅលើក៏ត្រីឆ្អិនល្អមើលតែអញ្ចេះណាតែឆ្អិនល្អណាសាច់របស់វាលទន់ល្មើយហើយផ្អែមជិបចិត្តឈ្ងុយទឹកស៊ីអ៊ីវខ្ទឹមម្ទេសបន្តិចបន្តួចក៏គឺថាវាជាតិអាយ៉ាងណាមិនអាចកាត់ថ្លៃបានហើយនេះយើងលើកដាក់មកកណ្ដប់មកកណ្ដប់មកក៏ថាពើសម្បុរមកអេមស្រេមសាច់ក៏មើលទូលលឺទៅនោះទៅដាក់មួយម៉ាត់ទូផ្អែមជាតិហើយក៏យើងឆ្លៀតចាក់ជាមួយនឹងទឹកស៊ីអ៊ីវជីនស៊ូក្រូពើក្រហមថារសជាតិខ្ទឹមម្ទេសឈ្ងុយឆ្ងប់នេះឆ្កុចទូមកជាតិមកអេមមកបងប្អូនកុំភ្លេចអីសោះណា ត្រីអាំងទឹកស៊ីអ៊ីវរបស់យើងហើយបើនិយាយពីរឿងឈ្ងុយនោះគេថាទំនងអាយ៉ាងណាបើសាច់វិញជាតិលំដាប់ ISO អូដាក់ជាមួយទឹកស៊ីអ៊ីវជីនស៊ូមករសជាតិហើមបងប្អូនអឺ មិនគ្រឿងគ្រូអីផ្សេងបងប្អូនត្រូវជាតិហ៎រសជាតិហើរសជាតិខ្ទឹមល្មមហូបមួយបាយក៏បានដែរសាច់10មើល10ទៀតណាបងប្អូនវីដេអូយើងណាមានប៉ុណ្ណេះទេអរគុណបងប្អូនទស្សនាតាមដល់ចប់ជម្រាបលា bye bye.